ហើយបងថាបើគណៈបកប្រជាជននឹងស្ញាឆោតប្រទេសជាតិនឹងធ្លាក់ទឹកគ្រុបមហន្តរាយប្រអងទីទឹកតាំងពីនោះមកម្លេះហើយគណៈបកប្រជាជនបោះឆ្នោតនឹងអាណត្តិនោះជាងឃើញបានប្រមាណ 100 ដងទេសម័យអស់លោកចាំម៉េចចាញ់គេទៅដាក់លុតស្ពានណាតស៊ូប្រដាប់អាវុធប្រកសង្គ្រាមរហូតដល់កាត់ខ្មែរក្រហមណាគឺប្រភពគណៈបកប្រជាជននឹងឯង ហើយអីបានខ្ញុំថាមានច្បាប់ឯណាកាត់ទោសនយោបាយរដ្ឋមន្ត្រីយើងឃើញហ្នឹងកាលណីយើងឃើញហ្នឹងកន្លងមកយើងឃើញនៅក្នុងទស្សនាប្តីនិយាយអំពីតំណែងតំណងស្នេហារបស់គាត់ជាមួយនឹងពិសិដ្ឋពីលេខាហើយសួរថាឥឡូវមើលតឡាការសុខផ្នែកយ៉ាងម៉េចទៀតអត់ទី2កាលណីយើងឃើញហ្នឹងយើងឃើញឲ្យក្រុមហ៊ុនវិនិយោគសម្បត្តិដីកៅ 9ឆ្នាំហើយសួរថាអ្នកណានិយោណាអ្នកណានិយោឥឡូវហ្នឹងហើយការបំផ្លាញព្រៃឈើក៏សន្យាថាបើធ្វើមិនកាត់ក៏កាត់ក៏ឥឡូវសួរមានច្បាប់ទេណាទី3កាលណីមួយទៀតគឺការបំពានលើច្បាប់រដ្ឋធម្មនុញ្ញមិនបំពានលើច្បាប់រដ្ឋធម្មនុញ្ញដោយជិះច្បាប់ឲ្យមានសមាជិកឥឡូវមកដល់សម័យនេះមានសមាជិកនៅមួយទៀតច្បាប់រដ្ឋធម្មនុញ្ញគឺការស្ទាត់ចោលរាល់សិទ្ធិសញ្ញាទាំងឡាយណាដែលចុះនៅក្រមអាណានិគមរបស់បរទេសហើយសួរថាអាណាន
ឃើញហើយយករដ្ឋមន្ត្រីបាននិយាយប្រមាណមកហើយមួយទៀតចៅចៅប្រកាសអ្នកនយោបាយតាមអង្គើចិត្តរបស់ខ្លួនយើងឃើញគាត់ចំចៅដែរណាបានសក់ខ្មែរអំណាចលើដៃគាត់ខ្ញុំចង់បង្ហាញពីអំណាចប្រមុខដុំរបស់គាត់យើងមើលគាត់ចាប់លោកម៉ងសណោដោណាចៅលោកសំរងទីដកគោព្រំដែនហើយមួយទៀតលោកកឹមសខាយក៏ដែរលុយរឿងអីលើចំមីអីនេះយើងឃើញគាត់ថាគាត់នឹងមិនឲ្យពីខោចំមីទេប៉ុន្តែចាណាទៅទោះបីគាត់មិននេះក៏គេគ្មានជឿដែរចំមីនឹងមានលុយណាស់ហាប់ម៉ឺនដុល្លារឬក៏ជួលអស់លោ
ຈະຕ້ອງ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 ຈະຕ້
ពីពួកគាត់ស្រឡាញ់យុតិធម៌ត្រឹមត្រូវមែនលោកឯងអនុញ្ញាតឲ្យពួកបពប្រឆាំងនេះបញ្ជុំទូរទស្សន៍នឹងគេមកមិនដល់គេសុំហោះលើកលោកសិទ្ធិអត់ប្រៃកង់អត់ប្រៃកង់បើតောင်းអ្នកដល់គ្រប់ត្រូលលោកវិញចង់អាបពប្រធពាលាជ័យគេអូនឹងមានត្រៃកង់ហើយឲ្យតែគ្រប់ត្រូលលោកណាលោកមើលឃើញទៅមើលបងលោកឃើញតែឡាតែប្រមាណពួកឯងហ្វបងលោកប្រមាណអ្នកហ្នឹងឃើញទេដល់ជុំក៏សល់សាច់ឆារអីហ្នឹងដែលនិយាយច្រើនដែរ
ក្រុមសម្បត្តិរបស់គាត់យើងឃើញហើយយោរ៉ាំត្រីហោហ៊ីចាយនឹងខ្វះកងគ្រួសាររបស់គាត់ខ្សែទៅជាមហាសេដ្ឋីគាត់តែនិយាយថាក្រុមសម្បត្តិរបស់គាត់យើងឃើញហើយយោរ៉ាំត្រីហោហ៊ីចាយនឹងខ្វះកងគ្រួសាររបស់គាត់ខ្សែទៅជាមហាសេដ្ឋីគាត់តែនិយាយថាកសាងសង្គមមួយពិបាកដែរទៅទេហើយគេបានថាបាត់ដែរទៅទេព្រោះពីចិត្តកម្ពុជាមកលោកអនុញ្ញាតឲ្យពួកយួនយកជ័យឲ្យផ្អន់ខ្មែរអស់ឥឡូវហ្នឹងនៅតែស្មោះ
ตาเนี่ยเซ่ไว้แต่ยุนห้องมิดระบอบจันเนี่ยแต่ช่วยโตโตเนี่ยยุนห้องมิดตาผมบุญไม่ตึมบอกไปแกยุนยาวแต่อ้อล้างตัวแต่จุ่มนุ้ยไปจันเมาก็ยุนยาวแต่ได้อ้อเรื่องนั้นแต่แกสมอได้ยาวเต็มขาเลยเนี่ยเท่ากับตัวทำมันเจ็บขมายสมัครขมายโดนตาขมายบันซอลเอาลูกนี่ยิ่งจะบาดได้แต่ตีเนี่ยโดนตาบ่ยุนยิ่งกับน้าเนี่ยโดนตายิ่งบันซอลแต่ก็วัดแต่เลยก็วัดเอายุนเดียดเนี่ยลูกไอ้กึศเมื่อเนี่ยยังไม่ได้ นั่นอำนาจของมอกต้องลูกจังเตยกับบ้านไหมอำนาจโดยเลือดได้หรอลูกมวยเจ็ดเชียงโซเหมือนจะไอ้ตัวรถหมายมือเตยอำปีกับเวอร์กาจ่าระบบเนี่ยดึงมองหมายก็ง่ายนะมีตัวหนีตีระบบก็จีนอยู่รอมาไรเนี่ยมวยเจ็ดยังเคยไง
គាត់ឆ្នៃតាណាគាត់ចង់ដើរកំសាន្តលើពិភពលោកយកនៅក្នុងនាមជាខ្មែរណាលឿនចាយលឿនជាតិហ្នឹងតែទៅសួរថាគាត់យកគំរូស្អីពីប្រទេសគេពីជាតិសំខាន់គេធ្វើម៉េចគាត់ដៃទៅគំរូអត់ណាចំណេះហើយដែលធ្វើឲ្យគាត់មិនចុះចាញ់ទី1ចរិតរបស់មនុស្សស្រឡាញ់អំណាចហ្នឹងទី2ចាដឹកនាំយូរពេកធ្វើឲ្យកំហុសកាន់តែខុសធ្ងន់ទៅធ្ងន់ទៅហើយបងថាបើកណៈ